តំបន់នេះគឺជាតំបន់ភ្នំសិតបាទស្ថិតនៅមិនឆ្ងាយពីទីក្រុងភ្នំពេញទេបើយើងគិតផ្លូវកាត់ទៅប្រហែលជា15គីឡូម៉ែត្របាទពីដើមនៅសម័យលន់ណុលភ្នំសិតនេះគឺត្រូវលន់ណុលដាក់តាហានបាទតាហានឡៃហ្នឹងគឺតាហានលេខកងលេខ45បាទខ្ញុំចាំទៀតមិនជាការឈ្មោះថាច់ធឿងឡៃហ្នឹងបាទហើយមានដាក់កំភ្លើងផ្លងនៅលើភ្នំនេះផងនៅលើភ្នំនោះផងហើយពេលមួយដែលខ្ញុំមកកឋិនហ្នឹងខ្ញុំឃើញអ្នកស្រុកហ្នឹងនៅស្រស់ស្រាយសបាយនឹងបនកឋិនហើយពេលបនជុំបិណ្ឌពិតមានតំបន់ហ្នឹងជាតំបន់ថាត់នៅក្នុងពលពួតឡោមពាត់ក៏នឹងគឺថាបំភ្លេចពេលជុំបិណ្ឌពេលចូលឆ្នាំអីនៅតែលេងល្បែងក្រក្រេងបាទអញ្ចឹងកន្លែងហ្នឹងបើកន្លែងដតីទៀតតោះអត់បានអញ្ចឹងសម័យលន់ណោះកន្លែងនេះគឺកន្លែងទេសចរមួយបាទជាកន្លែងសបាយមួយបាទតែថាគេមកដោយពាក្យអង់គ្លេសថាបទូបរិយាកាសដោយរីឡាក់មកកន្លែងហ្នឹងបាទឡៃហ្នឹងហើយកន្លែងច័ន្ទរាំងសីគឺដូចគ្នាពងស្ពឺបាទកាលណាធុញថប់ជីវភាពក្នុងក្រុងគេចេញមកក្រៅគឺដើម្បីវិធូដើម្បីស្រូបយកខ្យល់រឿងនៅលើភ្នំហ្នឹងមានខ្យល់ល្អអញ្ចឹងនឹកចូលចិត្តមកលេងក្មេងៗដែលស្ថិតនៅក្នុងយុវវ័យហ្នឹងបាទទោះបីនៅទីនេះក៏ដោយគឺអត់បានដឹងថាទីនេះហ្នឹងពីមុនមានស្អីទេបាទហើយអ្នកដែលឆ្លងកាត់ចុះឡើងទេសចរឃើញវាលអញ្ចឹងស្មានតែទួលអីដែលគេបង្រៀបអីចឹងណាសម្រាប់អ្នកពួកឡើងភ្នំអីហត់អីស្នាក់អាស្រ័យអញ្ចឹងប៉ុន្តែតាមពិតកន្លែងនេះគឺជាទីតាំងនៃគុកហើយទីតាំងជាកន្លែងដែលកាចសាហាវហើយអមនុស្សធម៌ជាទីផុតនៅសម័យពលពួនគឺកន្លែងទីរន់កម្មគុកនេះបើនិយាយទៅមាន2ខ្នងហើយតជាប់គ្នាដោយយើងឈរលើទីតាំងនេះគឺជាប់នៅកន្លែងគុកហើយបាទទីតាំងគុកមួយមួយមានដំបូលបដ ாய் ប្រហែលជា20ម៉ែត្របាទតទឹងពី3ម៉ែត្រកន្លះទៅ4ម៉ែត្រហើយតគ្នាដូចថាពីជើងខ្ញុំកំពុងបែរមកដូចជើងអញ្ចឹងពីជើងមកត្បូងហ្នឹងគឺថាមកដល់កន្លែងហ្នឹងប្រហែលជាមួយខ្នងហើយសល់កន្លែងនោះទៀតមកខ្នងទៀតហើយនៅក្បែរហ្នឹងមានរោងបាយមួយហើយវាមានអាផ្ទះដូចជាតំកំពេតកំពតសម្រាប់កម្មាបាលវានៅបាទនៅនឹងជាមួយគ្នាដែរអ្នកតោះនៅទីនេះមុនដំបូងគឺជាអ្នកតោះដែលគេហៅសម័យពលពលថាខុសសិលធម៌អញ្ចឹងកម្មាបាលខ្មែរក្រហមគេចាប់មកទីនេះពីរឿងខុសសិលធម៌ហើយអ្នកដែលខុសសិលធម៌ហ្នឹងមិនមែនជួនកាលអាចអត់មកអត់ដល់ទេវាទៅលើអារម្មណ៍អ្នកនាំជួនកាលវានាំមកដល់កន្លែងព្រៃណាមួយវាខ្ជិលវាវាយបង្ហើយដល់ពីរអ្នកមែនទេជួនកាលមកដល់លើហ្នឹងហើយអ្វីមហាជួនកាលមានអាខ្លះធ្វើទរណកម្មទៀតជួនកាលវាយកវៃហើយយកដាក់គុកស្កោវាដុតភ្លើងបិឈួលក្នុងហ្នឹងបាទទរណកម្មដល់ឆ្នាំ77មូលហេតុនៃការជាប់គុកផ្សេងគឺចោតវិទោសក្បត់វិញរឿងខ្មែរសបាទអ្នកនាំមកកន្លែងនេះមកដល់កន្លែងនេះគេសិតសួរថាអ្នកឯងដឹងទេអ្នកឯងធ្លាប់ចូលដៃចូលជើងមួយខ្មែរសហ្នឹងធ្លាប់និយាយជួបបស្រ័យមួយខ្មែរសហ្នឹងប្រហែលដងអាហ្នឹងมันខុសពីស21ឯងដែលថាសេអាអញ្ចឹងហើយពួកនាំហ្នឹងគឺសិតអត់ដឹងថាខ្មែរសហ្នឹងស្អីទេបាទហើយអ្នកតោះកន្លែងនេះអូបើតាមតេតតនសាក់សីគឺថាអូអាចពី6រហូតដល់700អ្នកព្រឹកបរិយាមឡើងបញ្ចេញទៅឲ្យវៃថ្មហើយយើងដឹងហើយដល់អ្នកតោះដល់យូរវាស្គាំងគោមបាយហូបមិនគ្រប់មិនអញ្ចឹងហើយញួរលើកពី3គីឡូទៅ5គីឡូកំពងថ្មហ្នឹងគឺថាបើយើងកម្លាំងធម្មតាយើងអាចលើកបានទេបាទហើយដែកដាប់កាលណាចុះទៅអញ្ចឹងអ្នកណាដែលប្រទេងបតោស្គមអីចុះមិនទាន់គេវៃបាទវៃបជាតាមក្រោយហ្នឹងតែបើទៅលេងរួចហ្មងគឺទៅជាប់ហ៎ចោលគឺយកទៅសម្រាប់ចោលហ្មង